តើអ្នកធ្លាប់ឮសំឡេងដកដង្ហើមនៃទន្លេមេគង្គដែរឬទេនេះជាខេត្តកញ្ចេះជាដែនដីអច្ឆរិយៈដែលធម្មជាតិនិងមនុស្សរស់នៅជុំគ្នាប្រកបដោយស្នាមញញឹមយើងមានសត្វផ្សោតទន្លេមេគង្គដែលជាបេតិកភណ្ឌធម្មជាតិដ៏មានតម្លៃបំផុតរបស់យើងត្រៀមខ្លួនហើយឬនៅក្នុងឱកាសពិធីបុណ្យទន្លេលើកទី10ចាប់ពីថ្ងៃទី27ដល់ថ្ងៃទី29ខែមីនាឆ្នាំ2026ខាងមុខនេះចូលរួមអនុមោទនាពិធីបុណ្យរាប់បាតជូនដល់បុព្វបុរសនិងវីរៈកងទ័ពរួមគ្នាកម្សាន្តសប្បាយជាមួយនឹងពិធីដុតកុលានយក្សទស្សនាការសម្ដែងសិល្បៈវប្បធម៌ដ៏អស្ចារ្យចូលរួមពិធីប្រឡែងត្រីដើម្បីបន្តនិរន្តរភាពជីវៈចម្រុះនិងការការពារសត្វផ្សោតទន្លេមេគង្គឲ្យគង់វង្សរីករាយជាមួយនឹងការតាំងពិព័រណ៍ផលិតផលនិងម្ហូបអាហារទស្សនាការបាញ់កាំជ្រួចដ៏អស្ចារ្យចូលរួមសកម្មភាពកីឡាផ្សេងៗដូចជារត់ប្រណាំងនិងមានកម្មវិធីនានាជាច្រើនផ្សេងទៀតរាល់សកម្មភាពរបស់អ្នកគឺជាការបួងសួងសុំសេចក្តីសុខសន្តិភាពនិងការរីកចម្រើនសម្រាប់ប្រទេសកម្ពុជាយើងតោះមកក្រចេះទឹកដីផ្សោតប្រលឹងបនទន្លេលើកទី10យើងសប្បាយរីករាយរាប់បាតដុតក្រឡានផ្សោតហែឆ្លងសូមអញ្ជើញមកលេងទាំងអង្គគ្នាក្រសួងទេសចរនិងរដ្ឋបាល